飞花起舞。我无心往来祸福，爱中人最懂得封闭自顾，恩怨相隔半步。គិតកោទុំគុំសម្បត្តិហើយគុំអារម្មណ៍អីស្រីម្នាក់នេះចង់សម្រាប់ប្រអមចាស់នាងពិតជាគិតកោប្រកបដល់គ្នាខ្ញុំនៅទីនេះដើម្បីការពារប្រអមចាស់ណាដាក់អាវុធចុះភ្លាមទៅខ្ញុំនៅទីនេះគឺដើម្បីការពារប្រអមចាស់ណាដាក់ដាក់ចុះហេតុអីមិនតបយល់សាំងស៊ីនៅមិនតបមកទៀតអូលោកមិនតបយល់នៅកន្លែងព្យាបាលរបួសនៅឡើយទេអត់ទេត្រូវរកគ្រូពេទ្យឲ្យបានឆាប់មើលថែប្រោម្ចាស់ផងខ្ញុំមកទីនេះវិញបោះឥឡូវទៅអោះសូមជួយមើលថែប្រោម្ចាស់ផងកុំអរំអីលោកមិនតបនឹងមកដល់ឆាប់ឆាប់នេះហើយកុំអរំអីបានអញ្ចឹងខ្ញុំបានធូរចិត្តបន្តិចអាយមិនស្លាប់ទេអាយមិនស្លាប់ទេអាចកែតោច
សូណាដាសូណាដាព្រះអង្គក្រកឡើងក្រកឡើងមកមិនអីទេចុះសុជីវិញគេណែណាទៅអូគាត់បានសង្គ្រោះព្រះអង្គម្ចាស់រួចទៅរកពេទ្យបាត់ទៅហើយគេបានសម្រាប់នាងគេគ្មានសារធាតុជាមនុស្សទេខ្ញុំដឹងថាគេទៅណាគេទិញរទេះលាក់នៅក្រៅរាជធានីជាផ្លូវដែលរត់គេចចុងក្រោយរបស់គេទុកសម្រាប់ខ្លួនឯងខ្ញុំត្រូវតែទៅតាមគេមិនក៏ឯងរកឃើញណែហុងនេះច្បាស់ជាប្រាប់ឯងហើយតែមិនដែរទេឯងអាចឲ្យយើងទៅដែរទេមានន័យថាម៉េចសុណន្ដាឯងនឹងយើងជាបងប្អូននឹងគ្នាខ្ញុំបានជាខុសហើយសូមឯងលើកលែងខ្ញុំទៅតើបានដែរទេលើកលែងខ្ញុំម្ដងទៅពោះពេលស្ដាយក្រោយហើយឆាប់ក្រោយឡើងមកបើអញ្ចឹងសូមឯងសម្រាប់ខ្ញុំមកឯងសម្រាប់ខ្ញុំនៅផ្ទាល់ដៃមកខ្ញុំសូមបងឯងបើដឹងថាមានថ្ងៃនេះហេតុអីក៏ឯងធ្វើរឿងទាំងអស់នេះជាពុករបស់យើងយើងមិនបានប្រាប់នាងមុននេះទេនាងជាកូនស្រីរបស់ការណាឯងកំពុងតែនិយាយកុហកយើងចង់ឲ្យឯងប្រាប់យើងនឹងកាសពិតឯងជាកូនស្រីរបស់យើងយើងត្រូវកុហកឯងឯងមានបញ្ហាអ្វីចំពោះឯងហេតុអីឯងមានអារម្មណ៍កំពុងញ័រឯងព្រោះពុកម្ដាយឯងទាំងពីរបានស្លាប់ហើយឯងក៏ធ្លាក់នៅក្នុងភាពអសង្ឃឹមឬក៏ដោយសារតែអសញ្ញានឯងជាកូនស្រីរបស់ការណាចាំមើលទៅខ្សែរាជវង្សនគរពៀវមិនអាចទទួលយកឯងបានឡើយទោះជាឯងឆ្លងផុតជីវិតយ៉ាងណាក៏ដោយរាជវង្សនគរពៀវមិនអនុញ្ញាតឲ្យស្រីដូចជាឯងចូលទៅក្នុងបេះដូងរបស់គេទេមានអ្វីកាលាយេសារ៉ាដល់ពេលនេះព្រះអង្គនៅតែការពារវាទៀតទេទោះជាទូកំហុសរបស់សុជឿមានភាពសាហាវខុសខើយ៉ាងណាជីវិតរបស់គេមិនគួរអាស្រ័យទៅលើពួកយើងទេយើងនាំគេទៅកាត់ទោសនៅនគរពៀវទៅតើល្អដែរទេថាតើមើលអីទៅច្បាប់ជាដាក់ទោសវាគឺមិនសមនឹងវាឡើយគឺឯងសុជាតែបណ្ដាលឲ្យជើងរស់នៅតាមដងផ្លូវត្រូវគេវាយធ្វើបាបដើររើសចំណីតាមទង់សម្រាមគឺឯងជាអ្នកបបាយបបាក់គ្រួសារជើងធ្វើឲ្យក្តីស្រមៃយើងបាត់បង់សបិនជើងដែលអ្វីអ្វីដែលគោអមានជើងបានឃើញម្ដាយពុកបង្កើតត្រូវបានឯងសម្លាប់តែលើនេះឯងមកផ្លា
ាញ់យើងអស់ហើយករណាជាឪពុកម្ដាយរបស់យើងដូច្នេះយើងធ្វើក្នុងនាមជាកូនស្រីយើងត្រូវតែសងសឹកឲ្យឪពុករបស់យើងយើងនឹងសម្លាប់ឯងដោយផ្ទាល់ដៃកុំឲ្យដៃរបស់អូនប្រឡាក់ឈាមអ្វីគ្រប់យ៉ាងដែលអូនបាត់បង់បងនឹងបំពេញឲ្យបានសុជឿនឹងត្រូវប្រន់ទៀតទៅយ៉ាងធ្ងន់ដោយច្បាប់ទម្លាប់ឈាមមិនខានណែយេសារ៉ាវាទៅនគរពៀវវិញគ្រប់យ៉ាងចប់ហើយយេសារ៉ាយេសារ៉ាកុំឲ្យសេចក្តីស្អប់ខ្លាចទៅជាគំនុំនៅក្នុងចិត្តអីយេសារ៉ាយេសារ៉ាទីនឥឡូវឡើងយេសារ៉ាយេសារ៉ាជួយផងជួយផងជួយផងសួរឯម្ដងទៀតមិនអាចមានច្រើនទេលើសុខប៉ុណ្ណក្នុងរាជវាំងអ្នកណាបញ្ជាឲ្យឯងធ្វើឃាតដល់អ្នកស្នងរាជវង្សឯងឆាប់យល់មកនិយាយមកតើអ្នកណាញុះញង់ឲ្យធ្វើអំពើបែបនេះគុនឆាងលីងគុនឆាងលីងបានគេគេទៅនគរពៀទៅហើយផែនការរបស់គេគឺវាស៊ីជម្រៅជាងលោកគិតទៅទៀតប៉ុន្តែឯងបែរជាធ្វើបាបមេតបនៅទីបញ្ចប់អត់ទេខ្ញុំមិនចង់សម្លាប់លោកមេតបទេលោកមេតបអាម៉ាត់ខ្ញុំបានសងសឹកឲ្យលោកមេតបហើយអ
ូជីអីមិនតន់ស្ដាយក្រោយទេរៀបចំផែនការបានល្អន់ចុងក្រោយនេះគឺឥតប្រយោជន៍គឺរលាយអស់ហើយព្រោះខ្ញុំមិនមានចិត្តធម្មតាគឺវាយពេលហើយនៅពេលនេះអត់ទៅអើខ្ញុំបងអត់ទៅអើខ្ញុំបងខ្លាប់ស្អប់ឪពុកម្កាលនាងទេព្រោះគាត់នេះហើយដែលធ្វើឲ្យនាងខ្លាចទៅជាក្មេងកំព្រាបែបនេះណាថ្ងៃមួយពេលដែលគាត់ឈរនៅចំពោះមុខនាងខ្ញុំខ្លាចថានាងមិនហ៊ានទទួលស្គាល់គាត់ទេលេងអើពុកបានស្លាប់ចោលឯងអស់ជាច្រើនឆ្នាំមកហើយពុកពិតជាជាពាក់ឯងពុកអាចជុលរវាងឯងហើយនឹងពុកបើវាមិនព្រោះតែពុកទេឯងក៏មិនរងទុកបែបនេះដែរពុកមិនមានលក្ខណៈគ្រប់គ្រាន់ដើម្បីប្រឈមមុខនឹងឯងទេពុកមកទីនេះគឺដើម្បីបញ្ជាក់ថាឯងមានសុវត្ថិភាពបើឯងចង់ឲ្យពុកចាក់ចេញពុកនឹងចាក់ចេញបងខ្ញុំមានរឿងចង់ប្រាប់បងពុកចូលមកខាងក្នុងសិនមកអង្គុយទៅបងពិសាតែ
ចាក់ជឿនលោលោកពុកធ្វើល្អគួរឲ្យគោរពកោតក្រែងច្រើនឆ្នាំមកនេះខ្ញុំមិនដែលបានមកពេញកាតព្វកិច្ចចំពោះកូននោះទេឥឡូវនេះលោពុកចាប់ពីបានហើយគួនឆាងលីទុកឲ្យគេរត់ចោលប៉ិតមិននេះគេថាគេបានបំពល់កូនក៏សុំឲ្យពុកទៅរកគេដើម្បីយកថ្នាំអត់សាបើចោះវាបានកុហកពុកទេតានេះមិនអីមែនទេមិនអីទេបាទមិនអីគេល្អហើយវាដូចជាគុណឆាងលីងចង់រត់គេចយ៉ាងរលូនគ្រាន់តែគេចង់អុកលោកពុកពិសាតែឲ្យច្រើនតែជាលើលោកទោះជាយ៉ាងណាឆ្មាំផ្ទៃក្នុងរស់នៅលើដៃលោកខ្ញុំនៅព្យាយាមអស់ពីសមត្ថភាពមុនពេលដែលខ្ញុំស្លាប់ខ្ញុំនៅលុបបំបត្តិចោលនៅសំណល់ទាំងអស់របស់គួនឆាងលីរឿងកាយលោកអាចត្រូវត្រង់បានដល់ពេលណាស្លាប់នៅពេលណាក៏បានប៉ុន្តែខ្ញុំណាយទៅនៅពេលនេះទោះជាខ្ញុំស្លាប់ក៏ដោយខ្ញុំមិនសោកស្ដាយទេខ្ញុំធ្វើកិច្ចការរួចរាល់សិនពេលនេះស្ថានភាពទាំងមូលត្រូវបានសម្រេចហើយគួនឆាងលីមិនទាន់ចោះចាញ់ដល់ងាយស្រួលទេឥឡូវនេះរាជធានីទាំងមូលកំពុងស្វែងរកគេតើគេអាចធ្វើអ្វីបានទៅយ៉ាងណាមិញគេនៅតែជាកូនឆាងលីគេនៅមានរឿងពីរទៀតហើយគេក៏គ្មានឱកាសដែរខ្ញុំសង្ឃឹមអញ្ចឹងអស់ត្រាយលោកមិនតបបញ្ចុះបញ្ជូលឲ្យខ្ញុំកុំចាប់កូនឆាងលីខ្ញុំមិនជឿថាព្រះអង្គទ្រង់ទតទៀនភ្លឺច្បាស់នៅឆ្ងាយនោះទេគ្រប់យ៉ាងការផ្លាស់ប្ដូរគឺព្រះអង្គព្រះអង្គគួនឆាលីងមានចេតនាធ្វើគុតព្រះអង្គទៀតហើយសូមព្រះអង្គក៏ហៅឲ្យដងឡាយឲ្យនឹងសូណាដាចូលក្នុងរាជវាំងខ្ញុំសូមចិត្តប្រឈមមុខជាមួយគួនឆាលីងនៅសាវនាការនឹងយើងយើងចេញរៀបបញ្ជាឲ្យកងតបចាប់គួនឆាលីងដោយផ្ទាល់យកមកចូលក្នុងរាជវាំងយើងបាននៅពីផានកាយគួនឆាលីងស៊ីចម្រើនឹងបានត្រេះរិះឡើងវិញយើងបានផ្ដល់ឱកាសឲ្យគេគ្រប់គ្រងឆ្មាំផ្ទៃក្នុងរួចទៅហើយយើងអាចទត់ឃើញច្បាស់ណាស់ពីពើក្បត់របស់គេហ៊ានក្បត់ដល់យើងហើយចង់សម្លាប់យើងទៀតទទួលរិទ្ធិបញ្ជាបានន័យថាព្រះអង្គយកប្រទេសទុកដាក់ណាស់មែនព្រោះគាត់ចាំងលិនមិនបានបង្ហាញដានមុនខ្ញុំមិនអាចកាត់ទោសគេបានតែពេលនេះរឿងពិតគឺលាតត្រដាងអស់ហើយខ្ញុំត្រូវតែចាប់គេឲ្យបានគឺយើងមិនចាំបាច់ខ្លាចគេទេស្ថានភាពឥឡូវនេះលោកអាចមានឱកាសជាសះស្បើយខ្ញុំមិនអាចគិតទេតែខ្ញុំតែតែមានអារម្មណ៍ថាគួនឆាងលីមិនចាញ់នឹងងាយស្រួលទេលោកម្ចាស់គុនហេតុអីក៏មកទីនេះអ្វីគ្រប់យ៉ាងយើងឲ្យអីរៀបចំហើយរៀបចំរួចហើយរដូវពីខិតដែលសរសេរដល់ខ្លាញ់ខ្លាយរបស់ស៊ូជឺហើយនឹងហាយឡុងឡាយក្រែងផ្សារទៅអស់ហើយឯងលោកត្រូវការទៀត
ឬតែនោះលែងមានប្រយោជន៍ទៀតហើយយើងសុំតែត្រឹមឯងរៀបចំម្ដងទៀតទៅណាអោអោឡោខ្ញុំត្រៀមរួចរាល់ហើយប៉ុន្តែរឿងខ្លាំងខ្លាយអាចជាបាត់ល្មើសរឹបអូសផ្ទះនិងសម្លាប់មួយគ្រួសារទៀតផងលោកគូនតែលោរឿងនេះគ្រោះថ្នាក់ទេដឹងអីចូលទៅប្រមូលរបស់ឲ្យអស់មកបាទលោកម្ចាស់លោកធ្វើអ្វីដើម្បីជាផលប្រយោជន៍ដល់លោកមេតនទូលបង្គំហ៊ានធ្វើគ្រប់បែបយ៉ាងប៉ុន្តែទូលបង្គំបានឃើញការលំបាករបស់ព្រះអង្គម្ចាស់នៅតាមផ្លូវទូលបង្គំយល់ពីភាពអត់ធ្មត់របស់ព្រះអង្គម្ចាស់ទាំងអស់អ្វីដែលព្រះអង្គម្ចាស់ធ្វើគឺត្រឹមត្រូវសន្តិភាពរវាងនគរទាំងពីរគឺអ្វីដែលគ្រប់គ្នាចង់បានទូលបង្គំធ្វើខុសពេកហើយឥឡូវនេះសងសឹកឲ្យលោកមិនតបហើយទូលបង្គំសុខចិត្តសារភាពទោសកំហុសសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត